ពេលដែលយើងនិយាយរឿងពិតរបស់សង្គមរបស់ចរាចរណ៍របស់ជីវភាពរបស់ប្រជាពលរដ្ឋខ្មែរនៅស្រុកខ្មែរហើយជាពិសេសគឺអ្នកដែលទៅឲ្យថតវីដេអូថតរូបឬអ្នកនៅនឹងថតរូបថតវីដេអូរឿងដែលវាមិនល្អតាក់ទងនឹងចរាចរណ៍តាក់ទងនឹងការហូបចុកតាក់ទងនឹងអាហារបន្លែតាក់ទងនឹងសុខភាពតាក់ទងនឹងសុវត្ថិភាពអីហ្នឹងណាយើងច្រើនតែនិយាយថាយើងផ្សាយតែព័ត៌មានមិនល្អទៅឲ្យបរទេសចឹងបានហើយបានជាបរទេសហ្នឹងអត់ទៅស្រុកខ្មែរណានិយាយអាក្រក់ទៅពីជាតិខ្លួនឯងបំផ្លាញជាតិខ្លួនឯងយើងនិយាយភាសាខ្មែរដែរតែបរទេសបានដឹងអ្នកនិយាយហ្នឹងឆ្ងល់ហ៎ហើយបរទេសគេមានទូតគេនៅហ្នឹងបងប្អូនយើងត្រូវយល់រឿងហ្នឹងមួយណាយើងកុំចេះតែនិយាយឲ្យគិតថាគេហ្នឹងដូចយើងណាគិតតែគេហ្នឹងរៀងភ្លើដូចយើងដែរណាយើងការគិតរបស់យើងរៀងភ្លើភ្លើដែរយើងថាគេហ្នឹងគិតភ្លើដូចខ្លួនឯងណាណាហ្នឹងខកបានតាភាសាធម្មតាគេថាខកបានតាអ្នករៀងស្ទើស្ទើបទពិសោធន៍ខ្សោយខ្សោយចំណេះដឹងទៀបទៀបខ្សោយខ្សោយអញ្ចឹងគេបោកបានហើយប៉ុន្តែបើគេចេះគិតគេគេដឹងហើយណាបរទេសអត់ទៅស្រុកខ្មែរវាមិនមែនដោយសាររឿងយើងផ្សាយព័ត៌មានតាមស្រុកតាមភូមិពេកពុកហ្នឹងទេគឺជាទូទៅគេមានស្ថានទូតគេហើយស្ថានទូតគេហ្នឹងគេប្រាប់ប្រជាជនគេណាស្រុកខ្មែរយើងវាមានស្អីជាពិសេសតាក់ទងនឹងការចាប់ជំរិតតាក់ទងនឹងអីដូចស្រុកថ្ងៃនេះណាសុវត្ថិភាពឬមួយចំនួនធំកាលណាដឹងថាប្រជាជនគេទៅហ្នឹងគេអ៊ីមែលមក alert ប្រាប់យើងហើយយើងអត់គួរទៅទេបើទៅហ្នឹងយើងគួរទៅកន្លែងណាវាមានកន្លែងទៅវាមានកន្លែងអត់អោយទៅមានខេត្តណាដែលសុវត្ថិភាពខេត្តណាដែលមិនសូវសុវត្ថិភាពអាហ្នឹងគេប្រាប់អញ្ចឹងតាមទូតគឺគេប្រាប់ហ្មងទូតមួយមួយសថ្ងៃកាន់ប្រហែលថ្ងៃនេះកាណាដាចេញ announcement មួយទៀតឲ្យប្រជាជនទៅលេងស្រុកខ្មែរព្រោះមានបញ្ហាច្រើនព្រោះការទទួលខុសត្រូវលើប្រជាជនគេហ្នឹងគេទទួលខុសត្រូវខ្ពស់ណាមិនមែនដូចយើងចង់អាណារត់តាមព្រំដែនទៅណាអាណាចាប់ណាអាណាវៃណាអាណាប្រើណាចង់ងាប់ចង់រស់ចង់អាបរទេសធ្វើបាបប្រជាជននៅក្នុងស្រុកហ្នឹងយើងអត់យកចិត្តទុកដាក់គេអត់ចឹងទេបងប្អូនគេអត់ចឹងទេស្រុកគេគឺគេយកចិត្តទុកដាក់ខ្ពស់បំផុតរឿងជីវិតមនុស្សជីវិតរបស់ប្រជាជនណាកាលណាចូលទៅជាតិគេហើយសូម្បីខ្ញុំអីចឹងមិនមែនជាប្រជាជនរបស់មិនមែនជាកើតនៅស្រុកកាណាដាទេប៉ុន្តែជាសញ្ជាតិកាណាដាដោយសារខ្ញុំចូលសញ្ជាតិហើយអញ្ចឹងពេលខ្ញុំទៅគេប្រាប់យើង alert មកប្រាប់យើងយើងគួរទៅកន្លែងនេះយើងគួរទៅកន្លែងនោះអ៊ីមែលមកយើងគេគេដឹងមិនបាច់ណាប្រាប់គេព្រោះគេមានទូតគេទៅហ្នឹងអាមេរិកគេដឹងទូតស្ថានទូតគេដាក់ដើម្បីធ្វើការអញ្ចឹងតាមានប្រយោជន៍អញ្ចឹងតាមិនមែនដាក់ទូតឲ្យទៅអត់ប្រយោជន៍ដូចយើងទៅដាក់ទូតទៅដេកអត់ប្រយោជន៍ណាដល់ដាក់ទូតនាំមកប្រពន្ធនាំមកកូនមកដើរលេងអញ្ចឹងណាអឺហើយទៅជួបហ្នឹងយកពីវេទនាទូតគេគេធ្វើការឲ្យប្រជាជនគេហ្នឹងដល់ល្អណាត់មកណាទៅមកហ្នឹងយើងទៅអត់ជួបទៅអត់ជួបជួនកាលទៅជួនកាលវាអត់ធ្វើឲ្យជួនកាលវាធ្វើក៏មកក៏ម៉ៅបោះបោកណាខ្ញុំទៅជួបទូតនៅកាលនៅថៃនៅអីដូចនេះទូតធ្វើការក៏មកក៏ម៉ៅបោះបោកដាក់យើងពេញចិត្តយើងជួនកាលសលុតយើងចេះចុះ What the fuck, man? ធ្វើសំណាងឲ្យស្ថានទូតហើយទូតស្រុកគេណាទូតជាទូទៅអ្នករៀនយ៉ាងតិចណាស់ចប់បញ្ញាបត្រទៅ master ទៅបណ្ឌិតដូច្នេះគេដឹងច្បាស់រឿងហ្នឹងហើយគេសរសេរ note មករដ្ឋាភិបាលគេឲ្យរដ្ឋាភិបាលគេហ្នឹងចេញប្រាប់វាមិនមែនមកពីយើងផុស Facebook និយាយមួយម៉ាត់ពីរម៉ាត់ណារឿងចរាចរណ៍គេមិនដែលមើលរឿងហ្នឹងទេហ្នឹងហើយយើងគិតឲ្យឆ្លាតតិចទៅវាអញ្ចឹងតែបើយើងគិតឲ្យយើងដូចថាអត់ដឹងអីទេយើងឃើញតែក្នុងហ្នឹងតិចតួចហ្នឹងយើងគិតថាយើងផុសទៅអញ្ចឹងយើងនិយាយទៅអញ្ចឹងអាក្រក់ទៅអញ្ចឹងទៅធ្វើឲ្យគេហ្នឹងយកព័ត៌មានពីហ្នឹងអ្នកដែលយកព័ត៌មានគេមិនដែលយកព័ត៌មានពីកពិកប៉ុកចឹងទេគេយកព័ត៌មានពីព័ត៌មានធំធំគេដើរមើលផ្ទាល់គេមើលបើ website របស់ government គេមើលស្អីដែលវា official ណាអាហ្នឹងរបៀបគេយកព័ត៌មានរបៀបគេនិយាយជាផ្លូវការសាច់ការតាក់ទងការទូត OK អញ្ចឹងប៉ុណ្ណឹងហើយនិយាយលេងអញ្ចឹងទៅហើយបើបងប្អូនយើងថានៅតែគិតអញ្ចឹងទៀតគិតអីគិតទៅ អាហ្នឹងរឿងរបស់យើងណាហាមគិតបានប៉ុន្តែបើយើងគិតឲ្យឆ្លាតតិចទៅវាអត់អញ្ចឹងទេ។